a zone where you can't stop it. Hitting in your body, of his strength for the bin. So move out the way. I am a rider, provider. Bring the heat, girl, I will bring the fire. មហាជនជាពិសេសសប្បុរសជនដៃគូជាច្រើនជួយឧបត្ថម្ភគឺស 3 ប៉ុន្តែខៀវឡើង 7 ហើយបាទអញ្ចឹងមានន័យទៅខាងលើឱកាសសាជាថ្មីរបស់អង្គរតៃហ្គឺពេជ្រតារាចេញមកជួយទេទាត់បាទពិន្ទុបាទទី2មានដល់ 7 ខំបែលខំបែលខ្លីៗមកក្រោយវិញសិនខ្ចីជើង